អោះបារំហើយអ្នកមានលុយខ្មៃចាស់ចាស់រហែកអាចយកទៅបដូថ្មីបានដោយមិនកាត់ទឹក ចាប់ពីថ្ងៃទី20ដល់ថ្ងៃទី29ខែមិនិលឆ្នាំ2024វេលាម៉ោង7:30នាទីព្រឹកដល់ម៉ោង3:00នាទីរសៀលប្រជាពលរដ្ឋដែលមានលុយរៀលចាស់ចាស់ទូករហែកអាចយកទៅបដូរយកលុយថ្មីវិញពីគ្រប់សាខាធនាគារជាតិនៅកម្ពុជានិងសាខាក្រៅស្ថានធនាគារនិងហិរញ្ញវត្ថុរដ្ឋធនាគារខេត្តទូទាំងប្រទេសដោយមិនគិតកម្រៃសេវាបើតាមសេចក្តីប្រកាសចេញផ្សាយនាថ្ងៃទី19ខែមិនិលឆ្នាំ2024នេះធនាគារជាតិ នៅកម្ពុជាបានបញ្ជាក់ថាការផ្តល់ឱកាសឲ្យពលរដ្ឋយកលុយចាស់ចាស់លុយទូករហែកមកបដូរយកលុយថ្មីនេះគឺដើម្បីចូលរួមចំណែកអបអរសាទរខួបលើកទី44នៃការបោះផ្សាយក្រដាស់ប្រាក់រៀលក៏ដូចជាការគាំទ្រគោលនយោបាយលើកកម្ពស់ការប្រើប្រាស់ប្រាក់រៀល យ៉ាងណាចំពោះការទទួលបដូក្រដាស់ប្រាក់រៀលចាស់ទូរហែកដោយមិនគិតកម្រៃសេវាពីប្រជពរត់នេះគឺធន ೀಯ គេជាតិនៅកម្ពុជានៅតែបន្តទទួលបដូជូនប្រជពរត់ជារៀងរាល់ថ្ងៃទោះជាមិននៅក្នុងអំឡុងពេលយុទ្ធនាការបដូប្រាក់រៀលក៏ដោយដោយពលរដ្ឋអាចយកលុយទៅបដូរៀងរាល់ម៉ោងធ្វើការចាប់ពីម៉ោង7:30នាទីព្រឹកដល់ម៉ោង11:00នាទី ស្របពេលដែលធនធានគីជាតិប្រកាសពីការបដូរប្រាក់រៀលចាស់ចាស់ជូនប្រជាពលរដ្ឋដោយមិនកាត់សេវាបែបនេះប្រជាពលរដ្ឋបានចូលទៅបញ្ជិញមតិយោបល់ដោយចោតជាសំណួរសួរទៅកាន់ធនធានគីជាតិថាចុះក្រដាស់ប្រាក់ដុល្លារចាស់ចាស់ទូរកែកដាក់មានស្នាមប្រឡាក់ពេលណាទើបធនធានគីជាតិជួយសម្រួលភ নিয় អន្តរជាតិក៏ដូចជាប្រជាជនខ្មែរកំពុងមានបញ្ហាច្រើនលើរឿងនេះគួរតែបញ្ឈប់ចរាចរប្រាក់ដុល្លារតែម្ដង ហើយគ្រប់ធនាគារនិង ATM គួឈប់ផ្ដាល់ប្រាក់ដុល្លារ ដែល লাই ពររ័តមួយរូបទៀតក៏បានលើកឡើងដែរថាសូមធនធានគេជាតិនៅកម្ពុជាជួយផ្សព្វផ្សាយឲ្យបានច្បាស់លាស់ក្នុងការប្រើប្រាស់ប្រាក់រៀលដែលមានការខូចខាតទ្រំងតិចតួចឬប្រឡាក់គឺมันមានការកាត់ទឹកនៅពេលបដូយុកលុយថ្មីនោះទេជាពិសេសក្រដាស់50000និងក្រដាស់100000រៀលព្រោះប្រជាជនមួយចំនួននៅតែមិនទទួលក្រដាស់លុយដែលខូចទ្រំងឬប្រឡាក់ដោយខ្លាចកាត់ទឹកពេលចាយវិញ